វាល្ងាចវាចាំងវាកង់ពលឺអត់មើលឃើញហ្នឹងណាបត់បត់ថ្ងៃមកពលឺអត់មើលកង់ប៉ុណ្ណាទៅមើលខ្លួនទៅដឹងខ្លួនបើគាត់ផុតចែងមើលចែងផុតប្លុកហ៎មកមកឃើញល្ងាចចឹងមកមកមកទៀតបាត់មើលដល់ធ្វើ